សូមអនុមោទនា
សត្វទាំងអស់ត្រង់ត្រាប់ស្ដាប់ប្រធមទេសនាយកបញ្ញារៀងរៀងខ្លួនអនុមោទនីនៈមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัพพะเตียนังธัมมะเตียนังจิเนตะสมเลิกบอกอัญชลีนมัสการตึกดาวประชุมไปในพระไตรรัตน์เมียนพระพุทธรัตน์ព្រះធម្មរតនិងព្រះសង្ឃរតដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបនមស្ការព្រះអង្គគ្រូចារិកាវត្តជូតនារាមបរិយយោសរអមរិទ្ធនិងព្រះមហាថាបកដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សម្រាប់ពលញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសក្រុមគ្រួសារនៃសពដែលត្រូវជាម្ដាយត្រូវជាបងត្រូវជាអូនត្រូវជាមួយរបស់ញោមច័ន្ទវិរិយាតែក្នុងខែនេះគឺចាត់ទុកថាញោមច័ន្ទវិរិយាតទទួលអនិច្ចកម្មគម្រប់100ថ្ងៃដែលគឺជាប្រធមប្រធានដែលយើងទាំងអស់គ្នាពេញបុណ្យកុសលហ្នឹងគឺសម្រាប់ពទុជួនដល់ញោមច័ន្ទវិរិយាតហ្នឹងហើយក្រៅពីនេះទៀតគឺទិសដល់ញោមច័ន្ទសៀងហើយនឹងញោមច័ន្ទវិរិយាផងដែរព្រះពរដែរនៅសេចក្តីសោកស្ដាយសារជាថ្មីម្ដងទៀតចំពោះការទទួលអនិច្ចកម្មរបស់ញោមច័ន្ទវិរិយាតដែលបន្សល់ទុកនៅភាពសោកសៅដល់ក្រុមគ្រួសារមកលើដោយម្ដាយញោមរៀបអារម្មណ៍តាំងពីថ្ងៃនោះមកគឺគាត់នៅតែសោកស្ដាយក៏នឹងព្រោះគាត់គិតថាម្ដាយនេះបើគេតិចទាំងអស់គ្នាសុទ្ធតែជាកូនប៉ុន្តែធម្មតាម្ដាយគួរតែអស់បុណ្យមុនកូននៅដល់ពេលកូនអស់បុណ្យមុនម្ដាយហ្នឹងគាត់ធ្វើចិត្តមិនទាន់បានអ្វីដែលស្មានធ្លាប់ដឹងគាត់និយាយហ្នឹងគាត់ធ្លាប់ឮគាត់និយាយណាហើយវាជារឿងមួយក្តុកក្តួលសម្រាប់បំពុកម្ដាយរបស់គ្នាត្រូវចង់ឲ្យកូនហ្នឹងបានសុខសាន្តសុខដុមរមនានៅក្នុងបច្ចុប្បន្នហ្នឹងចាំបានជាលោកថាអពុកម្ដាយសុខចិត្តស្លាប់ខ្លួនឯងឲ្យតែកូនបានរស់ប៉ុន្តែនេះកូនគាត់អស់បុណ្យមុនយើងមិនដឹងធ្វើម៉េចដែរវាមានតែភាពសោកស្ដាយហើយតាំងពីនេះកូនប្រុសមួយកូនស្រីមួយហ្នឹងចឹងបានថាគាត់នៅតែសោកស្ដាយហើយអ្វីដែលវាសំខាន់ប៉ះពាល់ដល់អារម្មណ៍របស់គាត់គឺធ្វើឲ្យគាត់ហ្នឹងគិតច្រើនដល់កិច្ចការនោះចិត្តតែភ្លេចដូចជាមន់លោកនោះគាត់មន់លោកប្រហែលជា4ដងតិចតិចតែមកតិចតិចតែមកគាត់ថា
ដឹងមុនហើយនៅអាមកថាមុនហើយតាគាត់តិចតេមុនមុនមុនអីញឹកមែនមែនថាគាត់ភ្លេចដោយសារកូនញោមច័ន្ទវិរិយជាតិពីមុនគាត់អត់ទៅភ្លេចចឹងឯងតើតាមញោមច័ន្ទវិរិយជាតិគាត់អនិច្ចកម្មទៅគាត់ដូចភ្លេចច្រើនមកដោយសារតាមមើលណាគាត់ថាឯងគាត់គិតច្រើនដល់ណាស្ដាយកូនលើកទី1ហ្នឹងធម្មតារញោមច័ន្ទវិរិយាដល់កូនច័ន្ទវិរិយជាតិទៅឯគាត់ដូចថាលឿនដែរចឹងណាចាំមកទៅគាត់ណាធ្លាក់រឿងទឹកចិត្តហ្នឹងអាមកជាតេទៅសួរជុំកាតេទៅចឹងទៅមុនថ្ងៃសិលថ្ងៃអីហ្នឹងចេះតែដើម្បីគាត់បានមកវត្តមកអីចឹងទៅយកថ្ងៃសិលឥឡូវទៅចេះទៅលោកញាតិញោមញាតិញោមណាមកទៅយកគាត់ទៅយកខ្លួនឯងហើយយកបាយហើទៅយកនៅដល់កន្លែងទីខាត់ទៅម៉ោង5ទៅបានទៅនៅឲ្យតាហាដល់ណាមកខ្ញុំបូនៅក្នុងដែរបដាចុះមកណាខ្ញុំបូគាត់ជឿមិនទៅប៉ែតអស់មកទៅយកយកជឿទៅប៉ែតតែគាត់ថាគាត់មានឡានគាត់ទៅខ្លួនឯងទេព្រោះគាត់មានឧបការៈច្រើនសម្រាប់វត្តយើងនោះដូចជាធ្វើវត្តកសាងវត្តនោះគាត់មកឲ្យវត្តមកមកគ្រប់តាំងពីពលាតាំងពីវត្តតាំងពីយូរហើយដល់ពេលឡានទៀតទៅធ្វើទៀតបានគាត់ចឹងបានតាក់ទងបញ្ហានោះគឺវាជារឿងដែលចង់ឲ្យញាតិញោមផ្សារភ្ជាប់ជាមួយនឹងវត្តផ្សារភ្ជាប់ជាមួយនឹងព្រះធម៌ព្រោះជីវិតរបស់មនុស្សយើងវាមិនទៀងអញ្ចឹងនៅពេលដែលញាតិញោមចិត្តដល់ថ្ងៃសិលអញ្ចឹងគឺតាក់តងទួទៅញោមណាជួយមកក៏ទៅយកមកដើម្បីបានមកផ្សារភ្ជាប់ជាមួយនឹងព្រះរតនត្រ័យជីវិតយើងសំខាន់គឺរឿងបុណ្យកុសលនៅយើងបុណ្យកុសលរឿងសេចក្តីល្អសេចក្តីល្អមួយហើយនឹងបុណ្យកុសលមួយសេចក្តីល្អហ្នឹងគឺតាក់តងនឹងការស្វាស្វែងរបស់អាជីវកម្មចិញ្ចឹមជីវិតហ្នឹងគឺសេចក្តីល្អរបស់យើងណាតែយើងខំប្រកបរបស់អាជីវកម្មខំធ្វើ business ជំនួយចិញ្ចឹមផ្សេងហ្នឹងគេហៅថាធ្វើសេចក្តីល្អក្នុងសង្គមណាអាហ្នឹងគឺសេចក្តីល្អសំខាន់ញាតិញោមស្វាស្វែងមានការពេលវេលាគេហៅថាឆក់យកឱកាសដើម្បីគេចំណេញតាមធុរកិច្ចណាដែលវាជារឿងដែលសមាជីវោគឺជារឿងល្អនឹងឲ្យតែមានឱកាសញាតិញោមធ្វើទៅឲ្យតែជារឿងល្អមិនខុសនឹងច្បាប់របស់ប្រទេសគេនឹងប្រកបជីវកម្មនេះគឺជាសេចក្តីល្អសំខាន់ណាស់ប្រការទី1ហើយនៅមួយទៀតគឺបុណ្យកុសលគឺយើងមកថ្វាយបង្គំព្រះរតនត្រ័យសមាទានដល់សិលស្ដាប់ដល់ព្រះធម៌ដូចជានិកាយពុទ្ធបទអរតនីមកយើងដើមណាថាសាបទានំធម្មទានំជានិតិធម្មទានគឺការឲ្យទានគឺសំដែងវធណាជ្រះអស់ដល់ការឲ្យទានទៅពូអញ្ចឹងការឲ្យទានគឺវធហ្នឹងមានអានិសង្សច្រើនទាំងដល់អ្នកស្ដាប់ហើយទាំងដល់អ្នកដែលយើងបំណងឧទ្ទិសជូនទៅដល់អញ្ចឹងបានជាបុណ្យមួយចំនួនហ្នឹងយើងយកមិនចោលទេរឿងធម្មទានព្រោះសំខាន់
ពួកកណារយើងស្ដាប់ពធទេសនាទៅវាមិនបានយល់ដឹងទេទាំងអស់ទេប៉ុន្តែមួយចំណុចមួយចំនួនដែលយើងបានយល់ដឹងវាកើតទៅជាសេចក្តីជ្រះថ្លានៅក្នុងចិត្តហើយការជ្រះថ្លាហ្នឹងមួយកម្រធ្វើបានហ្នឹងចិត្តបងមនុស្សដូចជាចោលនៅក្នុងបង់ហ្នឹងឥឡូវទៅលេងមានតូកហ្នឹងមានតូកហើយផ្ទះលើទឹកញោមញោមពេញម្ដងផ្ទះលើទឹកញោមដឹងផ្ទះពីណាគេចិត្តរបស់យើងវាដូចអញ្ចឹងញោមដូចចោលនៅក្នុងបង់វាកម្រមានសភាពថ្លាចិត្តរបស់មនុស្សកម្រមានសភាពថ្លាអញ្ចឹងនៅពេលដែលយើងស្ដាប់ធម៌ហើយវាមានសភាពថ្លាហ្នឹងមានន័យថាដូចវាចោលនៅក្នុងបង់អញ្ចឹងពេលយើងស្ដាប់ធម៌នេះវាកើតអធិជ្រះថ្លាណាព្រោះចិត្តរបស់មនុស្សវាពិបាកហ្នឹងមិនថាឧបាសកមិនថាបព្វជិតទេពេលចិត្តកិលេសហ្នឹងគឺរួមរួមព្រឹកខ្លាំងណាយើងគិតថាយើងអស្ចារ្យប៉ុន្តែតាមពិតបើយើងមើលដោយភ្នែកនៃព្រះធម៌បញ្ញាចក្ខុហ្នឹងគឺថាអ្វីអ្វីគ្រប់យ៉ាងវារួមព្រឹកនៅក្នុងចិត្តហ្នឹងច្រើនណាវាជារឿងដូចជាតង្កូវមកស៊ីចិត្តរបស់យើងលោកប្រៀបធៀបថាវាដូចជាច្រេះហ្នឹងសភាវៈនៃអកុសលផ្សេងៗដែលរូបព្រឹត្តចិត្តរបស់យើងដូចជាច្រេះហ្នឹងវាដូចមិនស៊ីដែកច្រេះវាកើតពីដែកវាស៊ីដែកវិញអញ្ចឹងមានន័យថាបើកាលណាដែលយើងធ្វើបុណ្យយើងធ្វើសេចក្តីល្អនៅក្នុងសង្គមយើងធ្វើបុណ្យផងវាជម្រះអាសភាពដែលច្រេះវាស៊ីដែកហ្នឹងណាហើយចិត្តរបស់យើងហ្នឹងវាមកមួនអញ្ចឹងបានណាទៅសារញាតញោមញាតញោមពុទ្ធបរិស័ទហ្នឹងគឺថាធ្វើសេចក្តីល្អផងគឺប្រកបរបរអាជីវកម្មផ្សេងៗផងអាហ្នឹងយើងព្យាយាមជម្រះចិត្តរបស់យើងចេញពីអកុសលហើយនៅមកធ្វើបុណ្យទៀតគេណាមកធ្វើបុណ្យមកវត្តគឺថាញាតញោមដែលស្គាល់គ្នាក្តីញោមដែលជាញាតក្តីហ្នឹងគឺគាត់ជួយមកហើយមកដល់សារអមរិទ្ធិយើងនៅតែបំពេញនេះគឺជាសារៈសំខាន់របស់ជីវិតមនុស្សវត្តនោះសំខាន់ជាងមិនមែនថាបានប្រកធនធានសម្បូរយើងអត់មានធ្វើសេចក្តីល្អអត់មានធ្វើបុណ្យលោកទានយើងគិតថាសន្សំដល់ហើទៅទិញសបុត្រឡើងទៅឋានប្រចាំចុះទៅមើលបាលតៃតនិកអាហ្នឹងយើងថាអីព្រោះថាទៅមើលក៏មើលបន្តែយើងធ្វើបុណ្យខ្លះណាទិញសបុត្រទៅមើលតានេះវាថៃតនិកមិនថោកណាហើយតើមើលណាតាមប្រចាំអីបងបើសិនជាយើងគិតអញ្ចឹងវាមានន័យថាវាហួសហេតុវាហួសនៅសមត្ថភាពរបស់យើងដែលជាមនុស្សដែលក៏បីធ្វើអញ្ចឹងយើងអ្វីដែលយើងគិតហ្នឹងគឺថាយើងមានទ្រព្យមានសម្បត្តិយើងធ្វើសេចក្តីល្អទាំងអស់ហ្នឹងវាជារឿងមួយដែលរសើរណាជាមេគាឧស្សាហ៍ដែលអ្នកប្រាជ្ញលោកសរសើរធ្វើព្រោះទីបំផុតទៅអ្វីក៏យើងអត់មានបានយកទៅជាមួយដែរសំបីតាពញៀនតែពាក់ក្នុងដៃតែក៏តែពាក់នៅលើកោរបស់យើងក៏អត់បានយកទៅជាមួយណាហើយរហូតដល់ចាស់ទុំបុរាណយើងនោះយកអានេះដែលកាក់សម័យពីដើមយើងនេះមានកាក់ញាត់ចូលក្នុងមាត់ទេទេអត់បានទៅចឹងមានន័យថាអ្វីដែលយើងអាចយកទៅបានគឺរឿងសេចក្តីល្អនឹងបនយើងនិយាយឲ្យនិយាយស្ដាប់ណាអញ្ចឹងនៅក្នុងសង្គមយើងក៏ចោលរឿងសេចក្តីល្អ
ចឹងបាទបាទសរសើរញោមបូឲ្យតើពីណាហើយគាត់ទៅទៅបីជាតិចក៏គាត់ទៅដែរទៅធ្វើឡានឲ្យគេហ្នឹងគាត់ចិត្តបានហើយញាតិញោមទាំងអស់ហ្នឹងគឺមិនមែនចិត្តបានទេសុទ្ធតែចិត្តបានបាទសរសើររបស់គ្នាញោមកំណែព្រលឹមឡើងគាត់ដើរមកចាក់ប្រមោទហើយញោមដូចញោមរៀមនរមហ្នឹងគឺគាត់ចាស់ហើយបើសិនគាត់នៅទៅផ្ទះក៏បានពូពិបាកមកនៅជួយកេះណែគ្មានអីផ្អែកទៀតបើវត្តផ្សេងគេមានផ្អែកវត្តយើងគឺអត់មានកៅអីផ្អែកដូចវត្តនោះគេមានកៅអីដូចវត្តភ្នំសរៃមានកៅអីគុណលោកទីដាក់ពុកអង្គុយផ្អែកបានគ្រប់គ្នាតែពេលវត្តយើងអត់មានបណ្ណញោមនៅតែមកទៅសាអត់មានផ្អែកយើងមានតែសរហិញជាងបណ្ដាប៉ិតកៅអីហ្នឹងប្រហែលរៀលទេខ្ញុំដូចជាមិនខ្លាយបានតែពេលដែលមកអង្គុយហើយគឺយើងមានអាផ្អែកពីខាងក្រោយហ្នឹងឬគាត់អត់ចេះជួយយកប៉ុន្តែគាត់នៅតែមកគឺសោទឹកចិត្តហើយញោមប្រធានឡងកំភឿនហ្នឹងគឺក្រុមគ្រួសាររបស់គាត់ទៅតែបបាក់ទៅអញ្ចឹងបានថាញោមពុតបោសាទទាំងអស់ក៏បីឃើញថាសារៈសំខាន់ជីវិតរបស់មនុស្សហ្នឹងវានៅលើបុណ្យនិងសេចក្តីល្អព្រោះបុណ្យហ្នឹងហើយទៅតាមវាអត់មានអីទៅតាមទេញោមវាមានតែបុណ្យហើយនិងបាបបើយើងធ្វើបាបចាំបាបទៅតាមអញ្ចឹងបានជាម្សិលមិញហ្នឹងញោមតើ8គាត់មកសួរគាត់មកសួរថាហេតុអីបានជាអ្នកខ្លះគេអង្គុយសមាធិវាជួយវាឃើញតែសមេមសមាមតាំងវិច្ឆ័យតាំងសមេមសមាមវាវិច្ឆ័យកើតមកប៉ុន្តែអ្នកខ្លះវិច្ឆ័យទៅហើយវាកើតទៅសេចក្តីសុខស្ងប់ហេតុអីបានជាអញ្ចឹងអាម៉ាប្រាប់ថាជួនកាលទៅយើងមិនទាន់ចូលមេគានៃផ្លូវបុណ្យណាដល់ពេលព្រិចព្រែកទៅវាដូចជាសមេមសមាមនឹកឃើញនេះនឹកឃើញនោះជំរងជំរះដល់បើកដៃទៀតអត់អីទេអញ្ចឹងពេលគាត់សមាធិគឺអត់បានមកបិទភ្នែកអញ្ចឹងមែនទេថាបើសិនចូលមេគានៃរឿងបុណ្យរឿងសេចក្តីល្អវាអត់មានរឿងអីជំរងជំរះបិទភ្នែកទៅហើយវាស្ងប់ហើយស្ងប់ហ្នឹងឥឡូវញោមពេលនៅក្នុងប្រទេសសហរដ្ឋអាមេរិកហ្នឹងគេមានសំបីតាទាហានគឺគេមាន web meditation ដែរទាហានខ្លះខ្លះគេនិមន្តលោកទៅបរៀនទៅនៅវត្តញ្ញាមកលោកទៅបរៀនបលីទាហាននៅក្នុង web សមាធិណាហើយគេទទួលស្គាល់តែចូលមេគានៃសេចក្តីសុខស្ងប់ហើយវាហ្នឹងវាជារឿងដែលការប៉ុនពេលទីបំផុតនៅសំបីតាបលីក៏ស្វែងរកនៅវត្តធរហើយយើងមើលមកទៀតសេចក្តីសំខាន់ពុទ្ធសាសនាយើងមិនមែនធម្មតាទេញោមយើងមើលអង្គការសហប្រជាជាតិគេចូលថ្ងៃវិសាខបូជាដែលជាថ្ងៃប្រសូតរបស់ព្រះសម្មាសម្ពុទ្ធថ្ងៃត្រាស់ដឹងនិងថ្ងៃបរិណិព្វានរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់យើងជាថ្ងៃសំខាន់ United Nation Day ខែវិសាខបូជាដែលជិតដល់ទៀតនេះគេបញ្ចូលជាថ្ងៃសំខាន់របស់អង្គការសហប្រជាជាតិទោះទៅវិញយើងមើលដូចជានៅក្នុងប្រទេសអាមេរិកគេកាន់សាសនាគ្រឹះគេអាចបានបញ្ចូលថ្ងៃកើតរបស់យេស៊ូវគ្រីស្ទជាថ្ងៃសំខាន់របស់អង្គការសហប្រជាជាតិទេហើយគេបានបញ្ចូលថ្ងៃសំខាន់របស់ព្រះអាឡោះដែលជាសាសនាអ៊ីស្លាមជាថ្ងៃសំខាន់របស់អង្គការសហប្រជាជាតិដែរហើយយើងទៅមើលអ្នកដែលអនុម័តថាថ្ងៃពុទ្ធសាសនាថ្ងៃវិសាខបូជាថ្ងៃសំខាន់របស់អង្គការសហវិជាតិនោះអ្នកទាំងអស់នោះក៏មិនមែនកាន់សាសនាពុទ្ធទៀត
មានតែគ្រឹះនឹងអ៊ីស្លាមហើយពុទ្ធមានប្រមាណអ្នកទីផុតគេអនុម័តថាវិសាខបូជាគឺថ្ងៃសំខាន់របស់ UN ញោមមើលគណៈកម្មការរបស់ UN ប្រមាណអ្នកមានការពុទ្ធសាសនាអត់មានទេមានតិចប៉ុន្តែទីផុតគេអនុម័តឲ្យរាល់ថ្ងៃនេះយើងថ្ងៃសំខាន់ហេតុអីបានគេឃើញគេសំខាន់ព្រោះពុទ្ធគឺជាបុគ្គលដ៏អស្ចារ្យគេមិនគិតមិនឃើញអ្នកវិទ្យាសាស្ត្រគិតមិនឃើញព្រះអញ្ញាញពីរឿងត្រាស់ដឹងគិតម្ដងអ្នកប្រាជ្ញវិទ្យាសាស្ត្រនឹងម្ដងសូមបីតាបងសំដែងថាលោកធាតុនេះវាមាន10000លោកធាតុហើយចុះរងថ្ងៃហ្នឹងអពលោកគេហោះទៅបានប្រមាណហ្នឹងទៅឋានប្រច័ណ្ឌឋានព្រះអង្គាអីទៅប្រមាណហ្នឹងចុះថា10000លោកធាតុហ្នឹងពីណាទៅដល់ទៅបាន2-3ហើយបងសំដែងថាមនុស្សស្លាប់ហើយកើតទៀតអ្នកវិទ្យាសាស្ត្រគេធ្វើឲ្យអ្នកណាលើកឡើងនិយាយជឿរឿយណាពុទ្ធសាសនាសំខាន់អញ្ចឹងការដែលញាតិញោមជួយមកធ្វើបុណ្យហ្នឹងមិនមែនឥតប្រយោជន៍ទេអញ្ចឹងបានទៅសោយញោមពុទ្ធបរិស័ទថាញាតិញោមមកហ្នឹងគឺមកត្រូវមកត្រូវអញ្ចឹងថ្ងៃនេះគឺថាប្រពញោមចាំវិរិយជាតិថាដែលយើងអាចមកធ្វើបុណ្យបានហ្នឹងគឺយើងគិតថាវាមានតែរឿងបុណ្យហ្នឹងទេព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងឲ្យថាអត្តាអត្តនោនិរថោខ្លួនទីពឹងខ្លួនគឺខ្លួននឹងឲ្យតែត្រូវធ្វើបុណ្យខ្លួនឯងពឹងខ្លួនឯងធ្វើបុណ្យហើយដល់ពេលយើងទៅបានបុណ្យនឹងទៅជួយបាបនឹងទៅជាមួយបើថាធ្វើបាបច្រើនបាបទៅជាមួយអញ្ចឹងបានលក្ខណៈបុគ្គលដែលធ្វើសមាធិហើយនឹងចិត្តដំងសមាមជុំកាលបែកទៅលើបាបនឹងច្រើនពេកដល់ពេលបាត់ភ្នែកទៅគឺឃើញមកអ្នកខ្លះនឹងខ្ញុំសម្លាប់បុណ្យសម្លាប់ទាសម្លាប់ស្អីស្អីនោះសម្លាប់ច្រើនខ្ញុំដល់ពេលបាត់ភ្នែកទៅឃើញតែអានេះនៅគេដេញកាប់គេដេញកាប់ពីកាន់ពនងដេញនេះអញ្ចឹងបាត់ភ្នែកអត់កើតមិនយូរសពទេណាជាក់ស្ដែងអង្គុយសមាធិបាត់ភ្នែកឃើញណាណាខ្ញុំបងមានអង្គុយអរនេះមកស្រុកឃើញនៅស្រុកខ្មែរគាត់និយាយស្ដាប់ហេតុអីបានតែយើងបាត់ភ្នែកទៅហើយបាត់អត់កើតអង្គុយសមាធិបាទច្រើនអញ្ចឹងបានណាកូនចៅបងប្អូនកូនក្មេងរបស់ញោមចាន់វិជិត្រគឺថ្ងៃនេះគាត់បានជួយមកគឺអនុញ្ញាតលើកឡើងតាក់ទងសំខាន់រឿងបុណ្យកុសលហើយយើងត្រាប់ទៅហើយកើតនៅសទ្ធាជាថ្លាគឺចិត្តជាថ្លាហ្នឹងលក្ខណៈនៃចិត្តជាថ្លាវាជាបុណ្យហ្នឹងណាតិចទៀតយើងជួយទឹកឲ្យគាត់ហើយញោមចាន់វិជិត្រនេះគឺជាលក្ខណៈសំខាន់នៅក្នុងបុណ្យព្រោះបុណ្យដូចតែបានលើកឡើងថាអ្នកជាសាសក៏គេមិនអាចធ្វើវិសោធបានដែរព្រោះវាជារឿងមួយល្អិតហើយគេក៏គេជឿថាអ្វីដែលគេវិសោធមិនទាន់បានហ្នឹងគឺមិនមែនមានហេតុផលទេគេថាវាមានហេតុផលដែលគេមិនអាចវិសោធបានតែគេទទួលស្គាល់ថាពុទ្ធសាសនាគឺជាសាសនាដែលមានហេតុផលហើយពុទ្ធសាសនាមិនដែលបរៀនឲ្យជឿព្រះទេពុទ្ធសាសនាឲ្យជឿខ្លួនឯងជឿទង្វើរបស់ខ្លួនឯងមិនមែនថាអ្នកឯងធ្វើអាក្រក់ទៅហើយចាំព្រះទៅជួយអាហ្នឹងជឿខុសហើយយើងជឿហ្នឹងក៏ជឿពាក្យព្រះបណ្ដាលរបស់ព្រះអង្គយើងក៏ជឿថាពេលយើងស្លាប់ទៅធ្វើអាក្រក់ហ្នឹងព្រះជួយយើងក៏អត់ឲ្យជឿអញ្ចឹងទេតែព្រះអង្គឲ្យជឿពាក្យព្រះបណ្ដាលរបស់ព្រះអង្គព្រះអង្គសម្ដែងមកណាបើយើងធ្វើល្អអាហ្នឹងលទ្ធផលក៏យើងបានល្អហើយហើយយើងមើលលក្ខណៈពិតជាក់ស្ដែងផងបើយើងខំធ្វើការយើងខំប្រកបធុរកិច្ចរមុខរបរអាជីវកម្មហ្នឹងយើងនឹងបានរុងរឿងចម្រើនតែផ្ទុយទៅវិញបើសិនតែយើងរៀនយើងនឹងបានចំណេះដឹងឃើញណាបងណាខ្លួនទីបងខ្លួនវាកើតចឹងហើយមានពីណាគេសំដែងចឹងមានតែព្រះអង្គបងសំដែងហើយតាំងពី2000ឆ្នាំជាងរហូតដល់ឥឡូវនៅដដែលហ្នឹងអត្តាយអត្តនោនិរថោហើយធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អញ្ចឹងអ្នកដែលគេ
អនុម័តឲ្យពុទ្ធសាសនាជាសាសនាសំខាន់របស់ UN ហ្នឹងដោយសារគេយល់ឃើញថាអ្វីដែលព្រះសម្ដែងតាំងពីដើមរហូតដល់ឥឡូវហ្នឹងគេថារឿងនោះរឿងពិតហើយមិនមែនតែបន្តិចណាយើង 84,000 ធម្មខណ្ឌមន្ត្រីវិដកយើង110ក្បាលសារខ្មែរមានរហូតសពថ្ងៃបើសិក្សាយើងសូត្រឥឡូវគេប្រែភាសាអង់គ្លេសអស់ទៀតតែតែសូត្រហើយនៅក្នុងប្រទេសស្វីសនៅក្នុងប្រទេសអីសិនមានតម្កល់ត្រៃវិដកយើងបន្តិចឆ្នាំទៅយំទៅមើលចាស់ចាស់ល្អសំខាន់អញ្ចឹងបានថារឿងការពុទ្ធសាសនារឿងចូលវត្តរឿងចូលវាបើយើងមើលតាមធម្មតាទៅវាជារឿងមួយអត់ប្រយោជន៍តែខ្លះថាវាជារឿងមួយដូចថារឿងរបស់មនុស្សចាស់ប៉ុន្តែពិតរឿងរបស់មនុស្សទាំងអស់គ្នាហើយពុទ្ធសាសនាមិនចេះមិនមែនជាពុទ្ធមិនមែនជារឿងដែលមកហើយវាកើតនៅសេចក្តីតុកស៊ិកតបប្រមល់ទួលពធោឯងពុទ្ធសាសនាដែលពិតប្រកបគឺថាចូលមកហើយគឺសុបាយភាពសុបាយហើយមាននៅសមណោះរីរិទ្ធមានបិតិអានឹងគេហៅអ្នកដល់ពុទ្ធសាសនាពិតប្រកបតើចូលមកហើយត្រឡប់ទៅវិញវាតបប្រមល់ទួលពធោព្រោះថាមិនសុបាយសោះអានឹងយើងមិនទាន់ចូលដល់ឯងមិនទាន់ចូលដល់ពុទ្ធសាសនាចាំមានតែចូលមកហើយក៏យើងកើតនៅបិតិកើតនៅសេចក្តីសុខជ្រះថ្លានៅក្នុងគុណប៉ុន្តែអ្វីដែលនិយាយហ្នឹងគឺវាមិនអាចដល់នៅចំណុចក្នុងបានណាប៉ុន្តែញោមសិក្សាជាបដាបដាទៅណាបានប្រយោជន៍ហើយបានសេចក្តីសុខពុទ្ធសាសនាបង្រៀនមនុស្សឲ្យសុបាយបង្រៀនមនុស្សឲ្យមានបិតិបង្រៀនមនុស្សឲ្យមាននៅសេចក្តីសង្ឃឹមក្នុងជីវិតអត់អស់សង្ឃឹមពេលណាដូចព្រះអង្គបញ្ញត្តិវិន័យថាអង្គណាសម្លាប់ខ្លួនឯងហ្នឹងគឺត្រូវបាត់ប្រាជ្ញាអ្នកពូនឯងផងអត់អស់សង្ឃឹមហ្នឹងណាមនុស្សត្រូវតស៊ូអត់បានទេសម្រាប់សម្រាប់ខ្លួនឯងសម្រាប់អ្នកដទៃមិនបានទេពេលនេះព្រះអង្គឲ្យមនុស្សនឹងមានសង្ឃឹមហើយមាននៅសេចក្តីញឹមអញ្ចឹងអាចឲ្យបានជាបរិយាបកគលនៅក្នុងពុទ្ធសាសនានេះពេលសម្ដែងធម៌ក៏លោកសាច់ឈាមលោកក៏ស្អាតមុខលោកក៏ស្រស់ប្រសើរអីមិនមែនការຕົកទេណាគឺសុទ្ធតែនៅក្នុងខាងក្នុងគឺមានតែបិតិអស្ចារ្យមនុស្សធម្មតាដែលមិនស្អាតដល់ពេលសម្ដែងធម៌គឺស្អាតមកសាច់ឈាមស្អាតធ្លោក្លាស្អាតស្រស់បោះប្រាំការឲ្យនៅធម៌ដែលអាត្មាលើកឡើងបែបហ្នឹងគឺជាចំណុចមួយដែលយើងអរិទ្ធនីចេញអំពីពុទ្ធិកាឬព្រះសម្មាសម្ពុទ្ធដើម្បីឲ្យយើងសិក្សារួមគ្នាឲ្យដឹងថាជីវិតហ្នឹងសំខាន់គឺទៅពឹងទៅលើសេចក្តីល្អនិងបុណ្យកុសលរបស់យើងដែលព្រះអង្គសម្ដែងថាអត្តាអត្តនោនិរថៈកល្យាណការីកល្យាណังធ្វើល្អបានល្អតាបការីយបាបកម្មបើធ្វើអាក្រក់នឹងបានអាក្រក់នេះគឺជាលក្ខណៈនៃការឲ្យលទ្ធផលមកទៀតដែលមកលើកឡើងថាកណ្ដាដែលញោមយល់ហើយហ្នឹងគឺថាចាប់ដើមជាចំណុចមួយដូចដែលលើកឡើងជាញឹកញាប់ជាឧទាហរណ៍ណាដើមឈើមុននឹងវាដុះធំហ្នឹងគឺវាមានប្រឡោកត្រួយមកបន្តិចដូចទៅរៀនអញ្ចឹងថ្ងៃហ្នឹងរៀនច្រើនប៉ុន្តែសំខាន់ថាថ្ងៃហ្នឹងយើងចេះស្អីបន្តិចប្រឡោកមួយហ្នឹងគឺថាបន្តិចថ្ងៃក្រោយទៅគឺវាប្រឡោកធំធំធំទៅឥឡូវវា spring នេះចាប់ដើមប្រឡោកដើមឈើចាប់ប្រឡោកយូរយូរទៅវាដើមធំហ្នឹងអញ្ចឹងមានន័យថាចំណុចនៃធម្មទានពេលដែលយើងស្ដាប់ហើយវាកើតនៅចំណុចមួយដែលចំណុចដែលយើងអាចចាប់បានផ្លាស់ប្ដូរជីវិតរបស់យើងវាចេញពីបន្តិចហ្នឹងហើយទីបំផុតវាអភិវឌ្ឍទៅជាការជ្រះថ្លានៅក្នុងសាសនាហ្នឹងឥតមានរង្គោះរង្គើទេដោយសារអីចំណុចណែនៃធម្មទានណាចាំបានព្រះអង្គសម្ដែងថាធម្មទានឈ្នះអស់ទាននឹងពួងព
្រោះចំណុចដែលអាចធ្វើឲ្យមនុស្សចាប់ផ្ដើមគិតចេញពីរឿងចំណុចអវិជ្ជមានមកជាវិជ្ជមានសំខាន់ណាស់ការដើរទៅរកផ្លូវត្រូវកាលណាដែលយើងជួបផ្លូវត្រូវហើយថ្ងៃក្រោយគឺផ្លូវរត់ទៅល្អដូចជាយើងធ្វើពាណិជ្ជកម្មហ្នឹងកាលណាដែលយើងជ្រើសរើសពាណិជ្ជកម្មត្រូវថ្ងៃក្រោយគឺរីកចម្រើនហើយបានក្រហើយតែបើយើងខុសងឹតមកនៅក្នុងភាពងឹតគឺពលឺសំបីទៅពលឺ7ពេកហ្នឹងក៏ប្រសើរជាងដែរឃើញទេមនុស្សយើងស្ថិតនៅក្នុងអវិជ្ជាខៈហ្នឹងកាលណាដែលយើងបង្ការពីធម្មទានបានហើយយើងឧទ្ទិសបុណ្យកុសលហ្នឹងជូនដល់ញោមវិជាតិបានដល់ហ្នឹងយើងឧទ្ទិសបុណ្យកុសលទាំងអស់គ្នាឲ្យញោមគាត់ចង់អាត្មាហ្នឹងនៅស្មោតិចគាត់ចង់ស្ដាប់ស្មោតតែប៉ិតស្មោតហ្នឹងល្អញោមធម៌ស្មោតធម៌ល្អតែពោធិ៍ស្មោតកាលណាដែលស្ដាប់ទៅហើយវាកើតនៅទី1ធម្មសង្វេគធម្មសង្វេគវាកើតនៅធម្មសង្វេគហើយវាកើតនៅគេហៅឧបសម្មៈនៅក្នុងចិត្តគឺសភាពនៃស្ងប់សភាពនៃចិត្តស្ងប់ភាពនៃចិត្តស្ងប់បើយើងនិយាយនៅក្នុងមគ្គបដិបទារបស់ព្រះអរិយគុលកាលណាដែលចូលឧបសម្មៈហើយបន្តិចទៀតគឺទៅមកបន្តិចគឺលះមកលះយកជាអ្នកបដិកាលណាដែលចូលចិត្តស្ងប់ឧបសម្មៈចិត្តហ្នឹងសំខាន់អញ្ចឹងបើយើងជួនកាលយើងស្ដាប់ស្មូតទៅហើយប្រយោជន៍ច្រើនរូបังទុក្ខังទុក្ខអើយទុក្ខខ្លាំងខ្លាំងពួនប្រមាណពីតូចដល់ធំទុកធំក្នុងប្រានទុកអត់ស្រាងស្រានអើយទុកដល់ខ្លួនខ្សែងអនិច្ចំពុំស្ថិតពុំថេរនៅណិតយឺនយូរឡើយនៃងេស្លាប់ទៅជាខ្មោចអាសោចពេកក្រៃយ៉ាងសាច់សសៃជាប្រាំងធរនីអនត្តាសូនសងឯសូនរោមសូនឈ្មោះសូនសពសញ្ញៃសូនយួងសង្ដានណៃទីកាលោភីស
son pon pia kening ai mi prang antarai doch nang kua kat ai គោកិតរសាចិត្តខំឆាប់រសាយចិត្តស្នួនទួនតោងឲ្យដូចកូននឹងបដាយខំឆាប់រសាយខំបាត់ចឹងសូមអនុមោទនាសរុបសង្ខេបថាសាបទាណាងធម្មទាណាងជានិតិកាលដែលយើងមានបំណងឧទ្ទិសបុណ្យកុសលគឺការធ្វើទានហ្នឹងការដែលឲ្យនៅធម្មទានការដែលបង្កើតឡើងឲ្យមានធម្មទានគឺជាឱកាសឲ្យទានទៅពួកចឹងគឺមានអានិសង្ខច្រើនដូច្នេះញាតិញោមពុទ្ធបរិស័ទថ្ងៃនេះមិនត្រឹមតែធ្វើអមិសទានទេបានប្រមូលចាត់ចែងឲ្យមាននៅធម្មទានតាមទៀតអមិសទានលំដៅទៅលើចង្ហាន់បិណ្ឌបាតដែលយើងរកប្របបាតប្រគេនចង្ហាន់រួចរាល់ហ្នឹងហើយធម្មទានក៏ញាតិញោមពុទ្ធបរិស័ទរតនីធម្មកថាសំដែងសធរដើម្បីពលឺប្រទីបបន្ថែមនៅចំណេះចេះដឹងនៅក្នុងពធដើម្បីជាមេគាសុខស្ងប់ហើយយើងប្រព្រឹត្តប្រតិបត្តិដើម្បីសេចក្តីសុខនៅក្នុងបច្ចុប្បន្នរស់នៅជាមួយកូនចៅបងប្អូនញាតិមិត្តអ្នកធ្វើការជាមួយគ្នាជាពិសេសរស់នៅក្នុងសង្គមហ្នឹងឲ្យបាននៅសាមគ្គីភាពរួមគ្នាការដែលយើងមានពធមាននៅកល្យាណចិត្តចឹងយើងរស់នៅក្នុងសង្គមនោះបានប្រសើរចឹងបាននៅធម្មទាននោះក្នុងថ្ងៃនេះមួយលើដែលមានទានគឺសំខាន់ញាតិញោមពុទ្ធបរិស័ទបានបំពេញដែលប្រយោជន៍ទៅបំសល់ដល់យើងចាំវិរិយាហើយការសំដែងមកប៉ុណ្ណេះគឺសំបងពេលវេលាហើយសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទអាចស្ដាប់បានមួយចំនួនដែលបានរដ្ឋនីយមកសំដែងហ្នឹងហើយយកទៅប្រព្រឹត្តបប្រតិបត្តិដើម្បីជាទីពឹងរបស់ខ្លួនជាទីបំផុតនេះគឺសូមប្រមែប្រមុំពុះដងប្រមូលបុណ្យកុសលការឡើងអំពីការតាំងកុសលចិត្តកុសលចេតនារបស់ញាតិញោមម្ដាយបងប្អូននិងក្មួយរបស់ញោមច័ន្ទវិជិត្រមួយលើដល់មិត្តភ័ក្ដិបងប្អូនទាំងអស់មួយលើដល់ញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តយើងទាំងអស់គ្រប់គ្នាដែលបានខ្នះខ្នែងសម្ដែងនៅសេចក្ដីសោកស្ដាយបំពេញបុណ្យកុសលបន្តគម្រប់100ថ្ងៃជូនដល់ញោមច័ន្ទជាតិទាំងអស់នេះសូមឲ្យជាតបៈដែលជាពលវៈបច្ច័យបុណ្យកុសលនេះជាមហាកុសលដ៏ធំធេងទៅជូនញោមច័ន្ទជាតិព្រមឲ្យគាត់បានដឹងឮទទួលអនុមោទនាបុណ្យកុសលរបស់ម្ដាយរបស់បងរបស់ប្អូនក្មួយមកលោកលោកស្រីសន្តាន
ព្រមទាំងពុទ្ធបរិស័ទក្នុងជីវវត្តទាំងអស់ទូលអនុមោទនាហើយក៏សូមឲ្យបានសសោយសុខនៅក្នុងសម្បារីភពបើបានសុខហើយក៏សូមងាកក្រោយបែរក្រោយឲ្យពរជ័យដល់អ្នកម្ដាយព្រមទាំងបងប្អូនក្មួយដែលបានបំពេញបុណ្យកុសលនៅលើដែលញាតិញោមពុទ្ធបរិស័ទទាំងអស់រួមគ្នានេះសូមឲ្យគាត់បានជូនពរគាត់បានសុខសប្បាយក្នុងបច្ចុប្បន្នមានវិជ្ជាមីយឺនយូររាប់រយប្រសាសុខភាពល្អព្រមណាតណាមណាទួលមានតែសុវត្ថិភាពសុខសប្បាយគ្រប់ពេលវេលាជោគជ័យរត់ព្រះកិច្ចជូនពរញាតិញោមនៅក្នុងការបដិសេធដែរក្នុងនាមភាពព្រះអង្គចារិកានិងព្រះមហាសូមអនុមោទនាបុណ្យកុសលជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យជួបប្រទះនៅពរទាំង5គឺអាយុវណ្ណៈសុខៈទុល្យព្រះភិណៈសម្បត្តិទាំង3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះនិព្វានបញ្ញោប្រាថ្នានៅពរណាសម្បត្តិណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាអាយ៉ាងធម្មទេសនាណតិតាអេវាំងសាធុងសាធុងព្រះគុណមកអីលូវចាប់ហើយសោកស្ដាយប៉ិនអោបាទព្រះពុនញាងសាញ់ចរិននាំអើយជីវិនប៉ិនសង្ខាខ្ញុំសងខាងមកน้องพ่อนาโดยมีเกียรติภาสดกระไรองสมอนุโมทนาปัจจัยตะทอเตสนาบ้องๆมีสถียรติจรังกระไดสรบทั้งอ้อบาน172ដុល្លារបងប្អូនអើយបានច្រើនណាស់ថ្ងៃនេះគ្នាតិចតែបានបានច្រើនចឹងទេសូមអនុមោទនាបងទាំងអស់គ្នាខ្ញុំករណាសូមករណាជាបច្ច័យ4ទីម្ចាស់គុណចាស់ត្រូវការបច្ច័យណាមួយតាមគុណម្ចាស់បងជួយរកគុណម្ចាស់
អត់តែមានគេណាមួនទេហាងតាតែតាំងសុងវារត់តែមានគុណទេយោខារីតោតូសោគុណធោខមៈតោតាំងមេមែនអត់តែមានគេណាមួនទេហាងធម្មញ្ញធម្មេយោខលិតោទុសោធម្មោខមៈតោតាំងមេមែនអូតាមែនកេណវន្តេហំសង្ខញ្ញចតុវិធោតមំសង្ខេយោខលិតោទុសោសង្ខោខមៈតោតាំងមេមែនទីតេងវោញាតៃណំហោតុសុខេតាហោតុញាតយោរីបងនេះចូលមានដល់ញាតរបស់ខ្ញុំទាំងឡាយសូមញាតរបស់ខ្ញុំទាំងឡាយបានដល់នៅតែក្តីសពចៅរីទៀនញ៉ាំធ្វើហើយព្រះគុណហើយសំសាញ់ចាអំទឹងផលនេះណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំតតួផលដែលកូនចៅបានធ្វើនៅអំពើជាកូនសល់សូមទៀនឲ្យបានដល់ទូមណ្ឌលឆ្ងាយយ៉ាងណាទូសល់ទាំងអង្គនឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលឡាទាំងអង្គនេះទៅជូនឲ្យខ្ញុំផងដោយបំណងបំបីស្វែងថាកូននៅឯណេះមិនត្រហេមកជូនមកសូមមានចិត្តរីរាយដោយសប្បាយទទួលយកកូនចាស់បានលីលោកបានជូនមកលោកគ្រប់គ្នាបើបីសោយកំសាន្តចៅទាំងអង្គគ្នាបានបូជាជូនទៅអត់ទៅជួយទឹកជួយជួយអត់មានអត់ទេយ៉ាងកញ្ចេកុសលកម្មង កាតាពេង កិរិយា មេមកា យេន វាចា មេនសា សិតាសេ សុកតាង កតាង យេសញ្ញាណោអធិយេចសតាអសញ្ញាណោកតាំងបុញ្ញផលំមៃហំសាពេភិកិភវន្តយេតាំងកតាំងសុវិតិតាំងតន្មំបុញ្ញផលំចតតន្ធនេជាណំតេតេវិកំថ្វាវិវេតយងសាពេលោកំហេយេសាតជីវន្តាហារហេតុកាមេ
ោចៈនាងសັດពេលផំតំញញចេតសាតិកម្មកុសលឯណាដែលជាការអត់សៅមកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបង្ខិតនាំសັດឲ្យជាប់ចិត្តផតលេនីខាងអត់ដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំដែលមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបន់ដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាថ្ងៃអស្ចារ្យពុំបានដឹងហើយដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនំស្រីឬប្រុសបានច្រាំងផ្លាកសាងគុណកិរិយាវត្ថុជាតិផ្លូវឆាតឆាយហើយគេអត់ទឹកផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រង់ស្រាយបន្ទុកដៃទទួលយកសំលោកទាំងអស់នោះដែលបានរួចតរៀងមកដោយបានបរិភោគនៅអាហារទើបរួមបានសាក់ទាំងអស់នោះណាបានសុខថាសុខគ្រប់ប្រាំអាហារយ៉ាងចំណានសូមអើបានកំខានឡើយសេសានមានកលែងបែថាផាត់តាំងយ៉ាងជាចាមេផន្តិយើងខ្ញុំទាំងអស់គ្នាសូមទៀនសមាលាទៅព្រះគុណថ្លៃសូមមានគុលសេះទាំងអំបាលីចែកគ្នាអាស្រ័យនឹងយ៉ាងជីវិតប្រព្រឹត្តរាល់ថ្ងៃលោកជាបច្ច័យដល់អ្នកពីណោចិត្តជាចប់កិត្តិធម៌ឧបទានតែតំណែងសូមជូនបងដល់កញ្ញាវិរិយវិរិយជាតិNo, no, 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 no